បន្ទាប់ពីលោកខុនសែនត្រូវបានតែងតាំងជាប្រធានព្រឹទ្ធសភាផ្លូវការអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights នៅថ្ងៃទី3ខែមេសាឆ្នាំ2024បានចេញសេចក្តីថ្លែងការណ៍ប្រកាសមិនទទួលស្គាល់ចេតិតខាតចម្ពោះលទ្ធផលរបស់ឆ្នោតមិនទទួលស្គាល់ដោយ Human Rights មូលឃើញថាដំណើរការបោះឆ្នោតព្រឹទ្ធសភានាទី5នេះប្រព្រឹត្តទៅមិនសេរីនិងមិនយុត្តិធម៌តាម Human Rights សកម្មភាពគម្រាមកំហែងការបំផិតបំភ័យอำเภอពុក លួចស៊ីសំណុកសុខផាន់និងប្រព័ន្ធច្បាប់ដ៏លំអៀងរបស់កម្ពុជាបានរារាំងអ្នកនយោបាយគណបកប្រជាមិនឲ្យគ្រប់គ្រងតំណាងប្រជាជនខ្លួននៅក្នុងការបោះឆ្នោតប្រសិទ្ធីអាណត្តិទី5នេះបន្ថែមពីការមិនទទួលស្គាល់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights បានស្នើឲ្យបੰដាម្ចាស់ជំនួយកម្ពុជាទាំងអស់រួមគ្នាដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណែតឲ្យបញ្ឈប់សកម្មភាពកំរាមកំហែងនិងបំបុតសម្លេងអ្នកប្រឆាំងតទៅទៀត ព្រតិកម្មនឹងសេចក្តីថ្លែងការណ៍របស់ Human Rights Watch រដ្ឋាភិបាលកម្ពុជាតាមរយៈអ្នកណែនាំពីលោកប៉ែនប៊ូណាបានបញ្ជាក់នៅថ្ងៃទី4ខែមេសាឆ្នាំ2024នេះថាការមិនទទួលស្គាល់ការបោះឆ្នោតប្រ դ សភាពនៅកម្ពុជារបស់ Human Rights Watch ជារឿងគួរឲ្យខ្មាស់អៀននឹងគ្នាដំឡៃអ្វីទាំងអស់ ប <seller> តាមលោកប៉ែនប៊ូណាកម្ពុជាជារដ្ឋអធិបតេយ្យមួយដែលរលកការសម្រេចចិត្តរបស់អ្នកដឹកនាំជាសិទ្ធិសម្ច្រជរបស់ពលរដ្ឋខ្មែរដែលជាមច្ចច្បណោតនឹងថាគ្មានអង្គការណាអាចមានសិទ្ធិអំណាចមកសម្ច្រជជំនួសប្រជាជនខ្មែរបានឡើយ គោរមិលឹកថាការបោះឆ្នោតប្រសิทธิภาพការ២ថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ត្រូវបានជុលរួមដោយគណៈបកនយោបាយចំនួន4គឺគណៈបកប្រជាជនកម្ពុជាគណៈបកចន្ទៈក្មែគណៈបកកម្លាំងជាតិនិងគណៈបកហ្វុនស៊ីនភិកលទ្ធផលបានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាទទួលបាន55អាសនៈនិងគណៈបកចន្ទៈក្មែទទួលបាន3អាសនៈក្នុងចំណោមអាសនៈទាំង62ដែលនៅក្នុងប្រសិទ្ធីចំណែកសមាជិកប្រសិទ្ធីចំនួន4រូបដែលនៅសេសសល់ពីការ អាចណោតមាន២រូបត្រូវបានឆ្លុះតាំងដោយព្រះមហាក្សត្រគឺសម្ដេចរាជបត្រីព្រះអានុជនរោដមអរុនរេស្មីនិងព្រះអង្គម្ចាស់ស៊ីសុវត្ថិមីកោហើយ២រូបទៀតត្រូវបានឆ្លុះតាំងដោយរដ្ឋសភីគឺលោកសុកអ៊ីសាននិងលោកហេងហាលីម